ស្វាគមន៍ពុកម៉ែបងប្អូនមកកាន់ VOA Channel ពីនេះដែរខ្ញុំបាទ VOA Channel សូមនាំអារម្មណ៍ប្រិមិត្តមកស្ដាប់ជាមួយព័ត៌មានមួយបាទដែលមានចំណងជើងថាដឹកព្រះសង្ឃគិតថាបារមីតាមជួយបើកលឿនដូចហោះទៅបុករថយន្តមួយទំហឹងធ្វើឲ្យព្រះអង្គរបួសធ្ងន់បាទចុះតែប្រិមិត្តចឹងនឹងថារឿងរ៉ាវហើយក៏ព្រឹត្តិការណ៍យ៉ាងណាសូមតាណាស្ដាប់ជាមួយនឹងខ្ញុំបាទតែមុននឹងស្ដាប់សូមប្រិមិត្តជួយចុច Subscribe និងចុចរូបសញ្ញាកណ្ដឹងរបស់ខ្ញុំបាទមួយផងបាទចឹងតែសូមតាណាជាមួយនឹងខ្ញុំបាទបន្តបាទខេត្តកណ្ដាលបរិសម្នាក់ជិះម៉ូតូដុបព្រះសង្ឃមួយអង្គបោះពួយយ៉ាងលឿនចែងម៉ូតូមួយគ្រឿងទៀតនៅខាងមុខជ្រុលតបុករថយន្តបើកនៅខាងមុខពេញមួយទំហឹងបណ្ដាលឲ្យបរិសម្នាក់និងព្រះសង្ឃមួយអង្គទទួលរងរបួសធ្ងន់ករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងនៅថ្ងៃច័ន្ទ300ខែទុតិយាសាទឆ្នាំចសង្ឃរតស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី30ខែកក្កដាឆ្នាំ2018វេលាម៉ោង 18:45 នាទីលើកំណត់ផ្លូវជាតិលេខ5ចន្លោះគីឡូម៉ែត្រលេខ35ទៅ36ស្ថិតនៅក្នុងភូមិអំបិលដាំទឹកឃុំវិហារលួងស្រុកពញាលើខេត្តកណ្ដាលមន្ត្រីនគរបាលស្រុកពញាលើបានឲ្យដឹងថាឈ្មោះត្រឹមផានិតភេទប្រុសអាយុ24ឆ្នាំមានទីលំនៅភូមិថ្មីឃុំរងរឿងស្រុកត្កងខេត្តកំពង់ស្ពឺជិះម៉ូតូម៉ាកឃ្លិចពណ៌សពាក់ស្លាកលេខភ្នំពេញ 1F4220 កុដមានព្រះសង្ឃមួយអង្គដែលជាអ្នករួមដំណើរព្រះនាមសយសុភាពព្រះជន45ឆ្នាំគង់នៅវត្តសំរោងឃុំមនោរមឃុំនរមស្រុកត្កងបាទខេត្តកំពង់ស្ពឺរងរបួសធ្ងន់ចំណែករថយន្តម៉ាក Nissan ពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2AM8944 បើកបរដោយឈ្មោះហុងកំសែងភេទប្រុសអាយុ28ឆ្នាំមានទីលំនៅសង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញបាទនេះបាទគឺថារូបភាពដែលតាក់ទងជាមួយនឹងអត្តបទមួយនេះបាទគឺថាប្រសងបាទជិះម៉ូតូជាមួយនឹងអ្នកដប់បាទគឺថាបើកល្បឿនលឿនពេករហូតដល់បាទគ្រោះថ្នាក់ចរាចរណ៍ផងដែរនេះប្រភពដដែលបន្តថានៅមុនពេលកើតហេតុសាស័យបានឃើញជនរងគ្រោះជិះម៉ូតូបាទ Honda Click ដោយមានដប់ប្រសងមួយអង្គធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ5លុះជិះមកដល់ចំណុចកើតហេតុជនរងគ្រោះក៏បានបន្ថែមល្បឿនដែរបាទបន្ថែមល្បឿនចែងម៉ូតូមួយគ្រឿងបើកនៅខាងមុខតែមិនប្រយ័ត្នជ្រុលចង្កោតបុករថយន្តមួយគ្រឿងទៀតបើកបាទច្រាស់ទឹះគ្នាពេញមួយទំហឹងបណ្ដាលឲ្យបរិសុទ្ធជាអ្នកជិះម៉ូតូទាំងប្រសងមួយអង្គទទួលរងរបួសធ្ងន់ក្រោយពីមានហេតុការណ៍កាត់ឡើងជន់នោះគ្រោះរួមទាំងប្រសងត្រូវបានរថយន្តសាមួយដឹកជញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យប្រតិបត្តិស្រុកពញាលើដោយលែកមធ្យោបាយពាក់ព័ន្ធទាំងពីរគ្រឿងត្រូវបានសមត្ថកិច្ចជំនាញចោះវោហវែងនិងកសាងសំណុំរឿងចាត់ការតាមនីតិវិធីច្បាប់បាននេះបាទបាទចឹងតែអត្តបទរបស់ខ្ញុំមកសូមបញ្ចប់តែប៉ុណ្ណេះតែមុននឹងបញ្ចប់ខ្ញុំមកសូមអរគុណដល់ប្រិមិត្តដែលតែងតែជួយតាមដានរាល់ព័ត៌មានរបស់ខ្ញុំមកសូមអរគុណសូមគោរពលា